ខ្ញុំនៅមកទីលោកគេយើងយើងហើយ
ជើងយកកាជើងឯងមើលមើលខាងទៀតមកបាក់ចង់នៅនោះមែនតើជឿពាក្យកណ្ដាលមកអស់ហើយបាក់ហើយនោះមិនចង់បាក់អស់ហើយបាក់អើយបាក់ចង់បាត់ហើយនោះកូនបាក់ទៅចូលនៅនោះលើពួកអត់ចាំមិនទៅយ៉ាងម៉េចឃើញឯងមកមើលទៅកកវាស្មងលោកហ្នឹងគេលោកហ្នឹងឡាយបាក់អើយអស់សាសស៊ីទេចុះមកពូន4គីឡូជាងពូនថាមកសង្គមនឹងតាមទៅមកវិញអានាមសុតរបស់វាអត់សូវមានអាកាត់កាត់ហ្នឹងឯងកាត់វាមិនស្មើច្រោះនេះបងច្រោះបាទច្រោះហៅជួយយកបងច្រោះនេះមិនធម្មតាកាត់កាត់វាស្ងស្ងគូកាត់ចូលបានគេថាមានបងច្រោះហើយគេមានវិញទៅវិញអត់មានទេជកំក្រមមានតែលើមើលមិនមានទេចង់មកជួតសាច់ដាក់ក្នុងខាងសម្រាប់ប្រគេអាចគូមកលើបានបាទពូហើយពូហើយសាំងធឿក៏បានទៅដាំទឹកបាទសាធុសាធុពុទ្ធោទណាគោលពីលោកនឹងគឺជាឆ្លាមបានមកសំរួលកិច្ចប្រជុំជំនួយនៅចំសារបស់លោកខ្មៃគឺលោកបានធ្វើការជួយយ៉ាងអន្តរាគមន៍លោកខ្មៃនៅទីប្រជុំជូនដល់ព្រះមញ្ញខាងរបស់លោកខ្មៃឲ្យបានមួយទំនៀមយើងឲ្យផលហើយលោកទៅជាអ្នកអត់ទូរំសាធុពុទ្ធោទណាគោលពីលោករបស់រមៃសកាជួយបាច់ធ្វើការលោកធរសាចក្រវាលលោកជួយនៅការខិតសាគូនត្រូវជួយមកគ្រូសាវត្រាត្រូវបានសម្ដេចរងជួយនៅឡាយជួនលោកសម្បត្តិបីរបស់ព្រះបាទអស្ចារ្យគ្រឿងយ៉ាងសំណងទៅដើម្បីវាសម្ដែងចិត្តគូនឹងស៊ីព្រមទាំងក្រុម